ជំរាបសួរបងបងទាំងអស់គ្នាចាថ្មីទៀតហើយបងបងសុខសប្បាយជាទេបងបងអ្នកលក់ផ្ញើក្តីនឹករលឹកផងណាបងណាចាបងអឺសម្រាប់ថ្ងៃនេះគឺបងអូនចេញជាមួយនឹងវីដេអូខ្សែដៃ5ជួរបងចាបងសម្រាប់ខ្សែដៃ5ជួរនេះស្អាតខ្លាំងមែនតែនបងណាហ្នឹងហើយអញ្ចឹងសម្រាប់បងបងចង់បានជាមួយនឹងប្រភេទត្បូងទទឹមបងចាបងសម្រាប់ទឹកនេះនិយាយរួមទៅស្អាតបងចាលឹងក្រហមហ្មងបងអានេះបើសិនជាយើងមើលនៅខាងក្រៅគឺវារៀងដិតជាងនេះតិចទៀតណាបងណាចាបងសម្រាប់ខ្សែដៃនេះនិយាយរួមទៅគឺយើងដាំ5ជួរពេញដៃទាំងអស់ហ្មងណាបងណាចាដាំ5ជួរពេញដៃទាំងអស់ហ្មងបងដូចបងឃើញជាក់ស្ដែងហើយសម្រាប់សាយរបស់គេគឺលេខ18 cm បងសម្រាប់សបកនេះគឺយើងដាំជាសបកប្រាក់បងណាចាសម្រាប់សាច់ត្បូងគឺវារៀងជាប់ហ៊ុនសរាយតិចតួចណាបងណាប៉ុន្តែទឹកពណ៌ដូចបងឃើញជាក់ស្ដែងអញ្ចឹងចាបងទោះបីថានិយាយរួមទៅត្បូងធម្មជាតិយើងទោះបីថាវារៀងជាប់ហ៊ុនសរាយតិចតួចប៉ុន្តែយើងអត់ចោលទេបងចាហ្នឹងហើយគិតនៅតឡើងគ្រឿងបានអញ្ចឹងប៉ុន្តែគ្រាន់តែថាសម្រាប់តម្លៃវាគឺវាថមថយទៅតាមនឹងដូចគ្នាដូចជាក់ស្ដែងសម្រាប់ស្ដែងមួយខ្សែនេះអញ្ចឹងបងវាជាប់ជាមួយនឹងហ៊ុនសរាយតិចតួចអញ្ចឹងបងយកទៅចាប់ជាមួយនឹងសបកប្រាក់ប៉ុន្តែដូចបងឃើញអញ្ចឹងណាសម្រាប់ត្បូងជាប់ហ៊ុនតិចតួចតែទឹកភ្លើងដូចបងបានឃើញអញ្ចឹងបងចាស្អាតបងសម្រាប់ខ្សែដៃនេះបងពាក់ពេញដៃល្អខ្លាំងមែនតែនបងហើយខ្ញុំបញ្ជាក់ណាបងណាលេខដៃគឺលេខ18 cm បងចាមុខកាត់របស់គេធំមែនតែនបងចាមុខកាត់របស់គេជាមួយខ្ញុំបញ្ជាក់ជូនបងណាលេខធំហ្មងចាំតិចណាបងណាចា2លេខចាបងណាចាមកកាត់របស់គេបានដល់2លេខចាបងចាហ្នឹងហើយអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ពេញចិត្តអាចចូលឆាតបានណាបងណាសម្រាប់តម្លៃគឺខ្ញុំមានតម្លៃពិសេសជូនបងបងអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ចង់ដឹងពីតម្លៃអាចចូលឆាតបានសម្រាប់ខ្សែដៃមួយនេះណាបងណាស្អាតបងប្រើត្បូងអស់ច្រើនទៀតបងណាចាអញ្ចឹងស្រឡាញ់ចូលឆាតណាបងណាអរគុណច្រើនបងបងជួបគ្នាវីដេអូក្រោយៗទៀតណាបងណាចាសម្រាប់ខ្សែដៃមួយខ្សែនេះពេញខ្នាតល្អខ្លាំងមែនតែនបងបងអូខេអរគុណច្រើនជួបគ្នាវីដេអូក្រោយៗបងបងជម្រាបលាបងបង